Okay, so akumជាថ្មីនៃការរៀនភាសាអង់គ្លេស English is for English for children អង់គ្លេសសម្រាប់កុមារឬក៏សម្រាប់អ្នកដែលមិនទាន់ចេះអានគេនៅក្នុងទីនេះឬសម្រាប់អ្នកដែលទំចាប់ផ្ដើមយើងដល់មេរៀនទី13ហើយចឹងមេរៀនទី13នេះគឺសិក្សាអំពីចំនួនគឺលេខកន្លែងនេះគឺយើងអានថា numbers គេបើអត់ច្បាស់អានកន្លែង symbol កន្លែងសញ្ញាគេអានណាំបbuzz អូខេ numbers លេខតោះយើងអានដល់គ្នាគេអានទៅមិនកន្លែងនេះយើងមើលវណាវone អូខេ one លេខ1 two អូខេគឺ two អត់មែនធ្វូទេណាអត់មែនធ្វូទេអូខេគឺ two លេខ2 three អូខេ three យើងរៀងចេញដាតបន្តិចមកអូខេ three យ៉ានៅពេលខ្លះយើងអាចចេញទៅ3ក៏បាន3សំឡេងវាចេញពីទៅ3តូចជាងរ៉ូស្អ៊ី3ណា3ក៏3បាទ3ត្រូវជាង3លេខ3 four អេ f or four r four អូខេ four លេខ4នេះ fiveអូខេលេខ5ណាតទៀតចូលនេះមើលចំនួនទីភៅអូខេ 1 2 3 4 តាជាចំនួនប៉ុន្មានអ្នកគ្នាមើលតាំងនេះអូខេ6កន្លែងនេះជាសំឡេងអក្សរ x នេះគឺជាសំឡេងខហើយសអញ្ចឹង e ខ្សហ្នឹងគឺ six អត់មាន six ទេណាគឺជាខ្យល់ six អូខេលេខ6នេះគឺអានថាសៈ seven អូខេ seven យ៉ា seven សង្កត់ខាងដើម seven អូខេ seven លេខ7អូខេនេះគឺសំឡេង e i នឹងគឺសំឡេង a អញ្ចឹង a t ឬក៏ a t អត់ថា a t ហ្នឹង eight កន្លែងនេះអានយ៉ាងមកលេខ8នេះគឺ nine nine ទៅជា nine ឬក៏យើងអានថា nine ក៏បានដែរ nine ក៏
bạn lấy phần 4 ok here a ta ten ten anh ok ok tent chấm anh lần vĩnh 6 7 8 9 10 thank you chân mê điên ngày ní nhưng chọc trong phần nắng cái giảm pi liệt mũi đầu liệt đọc chân xong chui subscribe để mời tôi ban video mê điên mấy mà to tiết một cuốn